បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានស្ដាប់ទស្សនានៅវីដេអូរបស់ខេមខា168ទាំងអស់ជាទីគោរពរាប់អានបាទវិលមកជួបគ្នាសាជាថ្មីនៅក្នុងវីដេអូស្ដីពីឡានសម្រាប់លក់មួយទឹកមួយទឹកស្អាតស្អាតនៅក្នុងស្រុកខ្មែរតម្លៃធូរថ្លៃអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបង្ហាញបងប្អូននៅឡានមកគ្រឿងជូនបងប្អូនដែលកំពុងតែស្វែងរកឡានជិះក្នុងរដូវប្រសាហើយរដូវបន្ទានខាងមុខខាងមុខនេះណាអញ្ចឹងឡានដែលបងប្អូនកំពុងតែមើលឃើញហ្នឹងគឺToyota Corolla ណា Toyota Corolla ឆ្នាំ94ពណ៌ឈាមជ្រូកពណ៌ក្រហមណាផ្លាកលេខភ្នំពេញ 2i9485ដាក់លេខល្អឡានថាធានាថានៅល្អនៅអេមម៉ាស៊ីនជើងក្រោមអីទាំងអស់គឺថានៅហាប់ណែនអត់ជ្រុះអត់ក្រេះអត់ពុកផុយទេម៉ាស៊ីនដំណើរការស្រួលមិនពិបាកណាมันមានបញ្ហាទេប្រអប់លេខអីក៏ដូចគ្នាដែរក៏នៅស្អាតធានាឡានអត់ផ្លុកមានប្រវត្តិបុកមុខក្រោយឆ្វេងស្ដាំទេទីតាំងឡានលក់គឺនៅភ្នំពេញណាបងប្អូនណាសម្រាប់តម្លៃវិញគឺគេលក់3700តម្លៃនឹងនៅចរចាអញ្ចឹងបើបងប្អូនចង់បានឡានឬក៏ចង់ដឹងព័ត៌មានទាក់ទងឡានមួយគ្រឿងនឹងបន្ថែមឲ្យកាន់តែច្បាស់បងប្អូនអាចខលទំនាក់ទំនងជាមួយនឹងម្ចាស់ឡានដែលផ្ដល់បានលេខទូរស័ព្ទរបស់គាត់គឺខ្ញុំទៅសេនៅក្នុងខ្ទង់ description ហើយអរគុណច្រើនជាចុងក្រោយសូមបងប្អូនជួយ like នៅ channel ដើម្បីទទួលបាននៅវីដេអូថ្មីៗទៅក្នុងឡានលក់ប្រចាំថ្ងៃអរគុណជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយបាយបាយ